សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាដែលជាអតិជនរបស់ Auto Winnie Cambodia Supporter ណាថ្ងៃថ្ងៃនេះខ្ញុំសូម review បង្ហាញជូនពុកម៉ែបងប្អូនទាំងអស់គ្នាបាទប្រភេទរថយន្ត Pick up របស់ Ssangyong បាទគឺដូចពុកម៉ែបងប្អូនឃើញហ្នឹងគឺប្រភេទ Rexton Sport ណាបាទអញ្ចឹងដូចពុកម៉ែបងប្អូនដឹងស្រាប់អីថា Rexton Sport ឥឡូវនេះគឺកំពុងតែពេញនិយមនៅទីផ្សារកម្ពុជាយើងណាបាទដោយសារតែទី1ការប្រើប្រាស់ធនទី2តម្លៃសមរម្យបាទហើយសម្រាប់ការបញ្ជាទិញវិញតាមរយៈ Auto Winnie Cambodia Supporter យើងគឺមានតម្លៃបាទគឺធូរថ្លៃមែនតើបាទធានាតម្លៃដើមតម្លៃនាំចូលនិងទៀតជាងទីផ្សារណាបាទអញ្ចឹងសម្រាប់ឡានដូចពុកម៉ែបងប្អូនឃើញហ្នឹងគឺសភាពឡានគឺវាមានលក្ខណៈថាស្អាតមួយជុំតែម្ដងបាទហើយប្រភេទនេះគឺប៉ុង2ណាពុកម៉ែបងប្អូនបាទប៉ុង2ឥឡូវយើងចូលមើលខាងក្នុងវិញបាទបាទអញ្ចឹងគឺសម្រាប់ការបើកតេសសាកល្បងគឺឡានគឺម៉ាស៊ីនបាប់លេអីគឺនៅដំណើរការធម្មតាណាបងប្អូនបងប្អូនបាទបាទមានកាមេរ៉ាក្រោយណាអញ្ចឹងសម្រាប់បងប្អូនបងប្អូនដែលចាប់អារម្មណ៍ប្រភេទរថយន្ត Pick up បាទរបស់ Ssangyong បាទ Rexton Sport នេះ complex ធ្វើការបញ្ជាទិញជាមួយក្រុមការងារ Auto Winnie Cambodia Supporter យើងដើម្បីទទួលបានតម្លៃដើមតម្លៃនាំចូលនិងទៀតជាងទីផ្សារណាបាទហើយសម្រាប់បងប្អូនបងប្អូនដែលកំពុងតាមដានទស្សនាវីដេអូនេះ complex ជួយ like ជួយ share ផងណាបាទអញ្ចឹងសម្រាប់ option វាក៏វាអត់ខុសពីប្រភេទ option ពីមុនពីមុនដែរបាទមានពូកស្បែកកដៅពូកបាទ DVD បាទប្រាំង ABS បាទមានប្រព័ន្ធទប់លំនឹងពេលយើងចុះចំណោតម៉ាស៊ីនត្រជាក់អូតូបាទគឺមានសពគ្រប់បាទមានសពគ្រប់គាត់ថាវាអត់មានកាមេរ៉ា360ទេបាទអត់មាន surround view ទេបាទអញ្ចឹងយើងអាចនិយាយបានថាប្រភេទនេះគឺជាប្រភេទគេហៅថាពាក់កដៅ full តែប៉ុង2បាទប្រភេទពាក់កដៅ full ប៉ុង2ចាំបើសិនពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ចង់បានប្រភេទរថយន្តនេះបំពេញធ្វើការតាក់ទងមកក្រុមការងារអូតូវីនីយើងបាទដើម្បីធ្វើការបញ្ជាទិញនៅក្នុងតម្លៃដើមបាទនេះទៅជាក្រោបអូតូណាបាទនៅក្នុងតម្លៃដើមបាទហើយនឹងតម្លៃនាំចូលបាទធានាជូនណាថាទៀតជាងទីផ្សារអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍បំពេញតាក់ទងមកកាន់យើងខ្ញុំទាំងអស់គ្នាបាទហើយសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ណាបាទសូមអរគុណ